ថ្ងៃទី17ខែតុលាកន្លងទៅនេះក្រុមហ៊ុន KB Kookmin Card ជាមួយនឹងធនាគារឯកទេស KB Dehan ដែលជាបុត្រសម្ព័ន្ធប្រចាំតំបន់បានប្រគល់ថវិកាឧបត្ថម្ភជំនួយសង្គមចំនួន 100,000 ដុល្លារដើម្បីផ្តល់អាហារូបករណ៍និងគាំទ្រគម្រោងកែលម្អហេដ្ឋារចនាសម្ព័ន្ធតំបន់នៅខេត្តកំពង់ធំថវិកានេះជាសហហិរញ្ញប្បទានរវាងក្រុមហ៊ុន KB Kookmin Card និងធនាគារឯកទេស KB Dehan ហើយនឹងត្រូវបានប្រើប្រាស់ក្នុងគម្រោងអាហារូបករណ៍សម្រាប់អ្នកនៅខេត្តកំពង់ធំនិងគម្រោងបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មសម្រាប់កសិករក្នុងស្រុកដែលខ្វះខាតបច្ចេកទេសដាំដុះថវិកានេះក៏ត្រូវបានប្រើប្រាស់នៅក្នុងគម្រោងកែលម្អហេដ្ឋារចនាសម្ព័ន្ធតំបន់ដូចជាការជួសជុលការកែលម្អផ្លូវការដំឡើងអំពូលសូឡានិងការដំឡើងម៉ាស៊ីនបូមទឹកជាដើមដើម្បីលើកកម្ពស់គុណភាពជីវិតរបស់អ្នកស្រុកក្រុមហ៊ុន KB Kookmin Card បានបណ្ដុះសេនេតិកនៃការគ្រប់គ្រងបរិស្ថានសង្គមនិងអភិបាលកិច្ចក្នុងក្រុមហ៊ុនបុត្រសម្ព័ន្ធនៅកម្ពុជាតាមរយៈបទពិសោធន៍ជោគជ័យនៃសកម្មភាពទំនួលខុសត្រូវសង្គមដែលធ្វើឲ្យការគ្រប់គ្រងនៅក្នុងតំបន់ប្រកបដោយទំនួលខុសត្រូវក្រុមហ៊ុនក៏មានគម្រោងធ្វើឲ្យសេនេតិកនៃការគ្រប់គ្រង ESG នេះចាក់ឫសក្នុងក្រុមហ៊ុនបុត្រសម្ព័ន្ធប្រចាំតំបន់ផងដែរដូចជាប្រទេសឥណ្ឌូនេស៊ីថៃជាដើមដែលចាប់ដើមពីប្រទេសកម្ពុជានេះខ្ញុំសុជាតាពីកម្មវិធី60